មនុស្សស្រីដែលគាត់ធ្លាប់បញ្ចេញខ្យល់តាមប្រដាប់ភេទរបស់គាត់ណានៅពេលដែលគាត់រួមភេទឬសម្លេងដូចផោអញ្ចឹងអាហ្នឹងគឺការបញ្ចេញខ្យល់នៅតាមទ្វារមាសហេតុអីមិនមានអាហ្នឹងកើតឡើងគឺដោយសារតែទ្វារមាសរបស់យើងនៅពេលដែលផ្លូវវាចូលទៅដល់កន្លែងមាត់ស្បូនហ្នឹងណាផ្លូវរបស់វាហ្នឹងគឺវាមិនមែនត្រង់ស្មើគឺវាមានកម្លាំងជួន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 ដូចកម្លាំងកម្លាំងអញ្ចឹងណាយ៉ាងកម្លាំងទាំងហ្នឹងគឺនៅពេលដែលមានខ្យល់ចូលគឺវានឹងជាប់ខ្យល់នៅខាងក្នុងកម្លាំងហ្នឹងចឹងដល់ពេលយើងរៀនកថេនៅពេលដែលយើងហាត់ប្រាណឬក៏យើងរួមភេទយើងមិនត្រូវសម្រួលអារម្មណ៍យើងដើម្បីធ្វើឲ្យយើងបើអញ្ចឹងខ្យល់វាអាចចេញមកវាលឺសំឡេងដូចផោនៅតាមទ្វារធំអញ្ចឹងតែវាមិនមែនជាផោទេវាគ្រាន់តែជាខ្យល់ជាប់នៅក្នុងទ្វារមាសឯងហើយវាជាធម្មជាតិនៃខ្លួនប្រាណរបស់មនុស្សស្រីដែលវាបញ្ចេញខ្យល់តាមទ្វារមាសនឹងចេញមកអញ្ចឹងណាអញ្ចឹងយើងមិនអាចគ្រប់គ្រងវាបានទេអ្វីដែលយើងអាចធ្វើបានគឺយើងទទួលស្គាល់ការពិតនៃរាងកាយរបស់យើងគឺវាពេកខ្លះវាអាចធ្វើអីមួយបញ្ចេញអីមួយដែលធ្វើឲ្យយើងខ្វះអៀនដៃគូយើងប៉ុន្តែដៃគូយើងក៏ត្រូវស្វែងយល់ដែរថាហេតុអីมันមាន quiffing នឹងកើតឡើងហេតុអីมันមាន vaginal flutters នឹងកើតឡើងដល់រួចមានបងស្រីម្នាក់គាត់ឆាតមកខ្ញុំគាត់ថាដៃគូរបស់គាត់ហ្នឹងថាគាត់អស់ប្រមចារីឯដីសាតាពេលដែលរួមភេទជាមួយនឹងគាត់ហ្នឹងគឺលឺសំឡេងខ្យល់ចេញតាមទ្វារមាសអាហ្នឹងគឺគាត់ខុសហ្នឹងណាព្រោះថាមនុស្សស្រីគាត់អត់ធ្លាប់ឆ្លងកាត់ការរួមភេទហ្នឹងក៏អាចចេញខ្យល់នៅតាមទ្វារមាសបានដែរមិនត្រឹមថាទោះតែរួមភេទហើយឯងអញ្ចឹងយើងមិនអាចយកអាហ្នឹងមកកំណត់ថាម្នាក់ស្រីហ្នឹងគាត់ធ្លាប់រួមភេទហើយឬក៏អរទេព្រោះប្រដាប់ភេទរបស់មនុស្សស្រីទោះជាធម្មតារួមនៅប្រចាំថ្ងៃធម្មតាក៏ទ្វារមាសពេលខ្លះវាបើកដោយឯកឯងដែរគឺវាស្វ័យប្រវត្តិរាងកាយរបស់យើងគឺវាដំណើរការស្វ័យប្រវត្តិអញ្ចឹងមកអញ្ចឹងពេលដែលវាបើកបន្តិចអញ្ចឹងទៅវាអាចមានខ្យល់ចូលមកហើយហើយដល់ពេលលេងអីគាត់ត្រូវរួមភេទវាអាចជាប់ខ្យល់នៅដល់ពេលរួមភេទទៅវាមិនត្រូវបើកទ្វារមាសចេញវាមិនត្រូវហុញខ្យល់ចេញមកអាហ្នឹងទៅវាលឺសំឡេងដូចផោអញ្ចឹងមនុស្សស្រីដែលគាត់ទៅសម្រាលកូនរួចគឺអាចនឹងមាន quiffing ច្រើនដោយសារតែទ្វារមាសរបស់គាត់មិនត្រូវបើកដើម្បីឲ្យទីរក់នឹងគាត់ចេញមកអញ្ចឹងណាអញ្ចឹងទៅទ្វារមាសវាកំពុងតែបើកខ្លាំងហើយអញ្ចឹងវាត្រូវការចំណាយពេលយូរដែរដើម្បីឲ្យទ្វារមាសវាមកសភាពដើមវិញអញ្ចឹងខ្យល់វាអាចចូលទៅក្នុងទ្វារមាសច្រើនជាងធម្មតាក៏លឺសំឡេងខ្យល់ជាពីទ្វារមាសច្រើនជាងធម្មតាដែរប៉ុន្តែអានឹងគឺជារឿងធម្មជាតិនៃខ្លួនប្រាណរបស់យើងឯងអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះខ្ញុំអែលលីជួបគ្នាលើក្រោយបាយបាយ